ដីទៀតក៏យើងអាចចាំមន់បានដែរបងនៅក្នុងវីដេអូនេះខ្ញុំបង្ហាញតើតើទៅនឹងការមន់នៅលើរៀនបងប្អូនចូលទៅដល់កម្មវិធីបង្ហាញតើតើទៅនឹងការចាំមន់លើរៀនខ្ញុំសូមបញ្ជាក់ផងដែរថាកាលពីវីដេអូមុនខ្ញុំបានបង្ហាញពុកម៉ែបងប្អូនតើតើទៅនឹងការចាំមន់នៅក្នុងបងហើយនឹងការចាំមន់ប្រឡែកនៅក្នុងទ្រុងបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញទៅដល់ពុកម៉ែបងប្អូនដែលមានដីទាបដីតូចដីលិចទឹកអីហ្នឹងបងប្អូនក៏អាចចាំមន់ស្រែបានដែរបាទដល់យើងដាក់មន់យើងចិញ្ចឹមនៅលើរៀនឬក៏នៅលើទនើឬក៏បងប្អូនហៅយ៉ាងម៉េចផ្សេងទៀតក៏បានដែរអត់ជាបញ្ហាទេបងប្អូនឲ្យតែលើកមន់ផុតពីដីឬក៏ផុតពីផុកច្រំយកមកដាក់ចិញ្ចឹមនៅខាងលើហើយវិធីសាស្ត្រទាំងនេះគឺចិញ្ចឹមមន់ទទួលបានលទ្ធផលល្អដូចចិញ្ចឹមប្រឡែកនៅក្នុងទ្រុងដែរបងប្អូនណាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំចែកម្លែកតកតងទៅនឹងរបៀបចិញ្ចឹមបាទនៅលើរៀននេះដល់ពេលដែលបងប្អូនមានមន់ញាស់ប្រដាក់គ្នាបាទញាស់ប្រដាក់គ្នាឬក៏បងប្អូនទិញយកទៅចិញ្ចឹមដោយប្រដាក់គ្នាក៏បងប្អូនអាចធ្វើតាមវិធីសាស្ត្របានដែរបងប្អូនគ្រាន់តែធ្វើទ្រុងបន្ទប់1ម៉ែត្រការ៉េ3ម៉ែត្រការ៉េ4ម៉ែត្រការ៉េក្នុងមួយបន្ទប់ហ្នឹងអាស្រ័យទៅលើបងប្អូនចង់ធ្វើបាទបងប្អូនចង់ធ្វើ10ម៉ែត្រការ៉េក៏បាននៅក្នុងហ្នឹងគឺយើងដាក់1ម៉ែត្រការ៉េ7 8ក្បាលអញ្ចឹងបងប្អូនវាគ្រាន់តែចំណាយច្រើនបន្តិចបាទយើងចំណាយច្រើនបន្តិចទៅលើរបៀបចិញ្ចឹមតាមវិធីសាស្ត្រនេះក៏ប៉ុន្តែវាជាជំរើសមួយសម្រាប់បងប្អូនណាបើសិនជាបងប្អូនអត់មានទីធ្លាឬក៏ដីទួលខ្ពស់សម្រាប់ចិញ្ចឹមទេគឺបងប្អូនអាចសម្រេចចិត្តក្នុងការចិញ្ចឹមតាមវិធីសាស្ត្រនេះនៅក្នុងវីដេអូក្រោយមួយទៀតគឺខ្ញុំបង្ហាញតទៅនឹងការផ្សំចំណីបាទបន្ទាប់ពីវីដេអូនេះទៅមានវីដេអូមួយទៀតតទៅនឹងការផ្សំចំណីនិងការផ្ដល់ចំណីដោយសារមានពុកម៉ែបងប្អូនច្រើនគាត់សួរនៅក្នុង comment ខ្ញុំក៏អាក់ខាននឹងការឆ្លើយតបនឹងយូរយារណាស់ហើយតកតងនឹងសរសេរ comment តបទៅវិញវាអត់អស់នៃសេចក្តីអញ្ចឹងខ្ញុំបង្ហាញតកតងនឹងការចែករំលែកតាមបាទវីដេអូក្រោយបាទតកតងនឹងចំណីហ្នឹងខ្ញុំបង្ហាញតកតងទៅនឹងគុណសម្បត្តិតិចតកតងទៅនឹងការចិញ្ចឹមមន់នៅលើរៀននេះអញ្ចឹងគុណសម្បត្តិទី1គឺយើងងាយស្រួលក្នុងការមើលថែនៅក្នុងបន្ទប់ដែលមាន4ម៉ែត្រការ៉េឬក៏លើសពីនេះក៏ងាយស្រួលក្នុងការមើលថែដែរហើយងាយស្រួលក្នុងការផ្ដល់ទឹកផ្ដល់ចំណីងាយស្រួលក្នុងការព្យាបាលវាអត់ឆ្លងជំងឺតគ្នាទេបើសិនជាវាកើតនៅក្នុងក្រុមរបស់វាហ្នឹងគឺវាមានបញ្ហានៅក្នុងក្រុមរបស់វាហ្នឹងបាទវាមិនងាយឆ្លងទៅបន្ទប់ផ្សេងទៀតទេណាបងប្អូនបាទក៏ប៉ុន្តែវាមិនមែនងាយស្រួលទាំងអស់ទេបញ្ហាមួយចំនួនខ្ញុំបង្ហាញនៅក្នុងគុណវិបត្តិបាទឯមន់ចិញ្ចឹមឆាប់ធំយើងងាយស្រួលក្នុងការគ្រប់គ្រងថែទាំបានល្អបាទអញ្ចឹងគុណសម្បត្តិត្រួសប៉ុណ្ណឹងរសច្រើនកាលណាយើងចិញ្ចឹមទៅរសច្រើនគឺយើងលក់ទៅបានចំណូលច្រើនដែរបងប្អូនហើយក៏យើងចំណេញច្រើនដូចគ្នាកាលណាងាប់ច្រើនគឺយើងចំណេញតិចឬក៏យើងខាតឬក៏យើងស្មើដើមតែប៉ុណ្្នឹងឯងបាទមួយទៀតតកតងទៅនឹងគុណវិបត្តិក៏មានច្រើនដែរយើងចំណាយទៅលើការធ្វើរៀនធ្វើទ្រុងខាន់ជាបន្ទប់មួយទៀតមន់ឧស្សាហ៍ចឹកគ្នាចឹករោមគ្នាតើយើងប្រើប្រាស់វិធីសាស្ត្រមួយចំនួនដើម្បីជួយតទៅនឹងការកាត់បន្ថយការចឹករោមឬក៏ចឹកគ្នានៅក្នុងទ្រុងហ្នឹងឯងបាទអញ្ចឹងគុណវិបត្តិគឺមានតែប៉ុណ្្នឹងបើខ្ញុំសង្កេតទៅព្រោះខ្ញុំមកឆ្លងកាត់ការចិញ្ចឹមរបៀបនេះខ្ញុំមានការឆ្លងកាត់ដោយសារមន់របស់ខ្ញុំហ្នឹងវាញាស់ប្រដាក់គ្នាដូចខ្ញុំបានបង្ហាញខាងវីដេអូខាងដើមអញ្ចឹងបងប្អូនញាស់មន់សម្រាប់លក់អញ្ចឹងយើង5ថ្ងៃយើងវាញាស់ម្ដងអញ្ចឹងយើងអាចនៅសល់កូន20 30កូនអីអញ្ចឹងទៅអញ្ចឹងយើងដាក់មកបន្ទប់អញ្ចឹងនៅក្នុងទ្រុងមួយទំហំ5ម៉ែត្រគុណនឹង10ម៉ែត្រគឺយើងធ្វើបាន10បន្ទប់អញ្ចឹង10បន្ទប់ហ្នឹងយើងស្មើនឹង300មន់ណាបងប្អូនស្មើនឹង300មន់ហើយវាមានភាពងាយស្រួលត្រង់ថាកាលណាយើងខាន់ជាបន្ទប់អញ្ចឹងទៅយើងដាក់ទៅតាមផែនតាមរបៀបរបបរបស់វាបងប្អូនមានតូចដាក់ដោយតូចធំដាក់ដោយធំអញ្ចឹងមកមួយផ្នែកទៀតនោះតើតទៅនឹងការផ្ដល់ចំណីឲ្យមន់ដែលចិញ្ចឹមនៅលើរៀនហ្នឹងបាទយើងផ្ដល់របៀបម៉េចអញ្ចឹងយើងត្រូវតែមានស្នូកចំណីកំប៉ុងទឹកប្រចាំបន្ទប់នីមួយបាទគ្រប់បន្ទប់ទាំងអស់ហើយតទៅនឹងស្នូកចំណីអាស្រ័យទៅលើពុកម៉ែបងប្អូនកែច្នៃរបៀបម៉េចក៏បានសំខាន់បំផុតដើម្បីឲ្យដាក់ចំណីទៅមានការសន្សំចៃ
សំចៃមិនទេបងប្អូនបាទគឺมันខ្ជះខ្ជាយកពុបចោលឡើងមកតែម្ដងបងប្អូនតើតើទៅនឹងការចិញ្ចឹមនៅលើរៀននេះគឺយើងមិនអាចដាក់ចំណីលាយផ្ដេសផ្ដាស់ឲ្យវាស៊ីបានទេបងប្អូនព្រោះអីវាអត់មានបានដើរទៅរកចំណីនៅឯណាទេអត់ដូចចិញ្ចឹមមន់លេងនៅក្នុងរបងទេបងប្អូនលេងក្នុងរបងវាដើរកាយនេះកាយនោះឲ្យបានលាយអាចតិចតួចទេតែវាមិនបានច្រើនទេដោយសារមន់យើងចិញ្ចឹមច្រើនហើយនៅក្នុងបរិវេណហ្នឹងក៏វាមិនប្រកាសថាវាកើតមានឡើងនៅសត្វល្អិតផ្សេងជារៀងរាល់ថ្ងៃដែរនៅលើរៀននេះគឺអត់មានអ្វីមកជាចំណីបន្ថែមឲ្យវាទេអញ្ចឹងបើសិនជាបងប្អូនលាយចំណីគឺចំណីថយគុណភាពហើយកាលណាថយគុណភាពមករបស់ពុកម៉ែបងប្អូនធំធាត់យឺតបានហើយកាលណាធំធាត់យឺតមន់ខ្សោយមន់អាចបង្កទៅជាជំងឺបានខ្ញុំសូមបញ្ជាក់មួយទៀតតទៅនឹងដោយសារមានសំណួរបងម្នាក់គាត់សួរថាមន់វាចេះតែផ្ដាសាយហៀសម្បោងើកងក់ហ្នឹងបងប្អូនបាទចំណុចហ្នឹងគឺខ្ញុំសូមចែកម្លែកតទៅនឹងបទពិសោធន៍មួយដែរទី1តទៅនឹងទ្រុងរបស់យើងតូចពេកចង្អៀតពេកទេបងប្អូនដែលយើងដាក់បរិមាណមន់ហ្នឹងវាលើសចំណុះគេថាលើសដងស៊ីតេឲ្យវាបងប្អូនបាទ1ការ៉េយើងអាចដាក់តែត្រឹម6 7អីចឹងទៅបាទប៉ុន្តែបងប្អូនដាក់លើសពីហ្នឹង1ការ៉េបងប្អូនអាចដាក់ដល់10ជាងអីថាតែមានបញ្ហាហើយបាទទី2ទ្រុងរបស់យើងមានក្លិនបាទក្លិនឈួលស្អាតលាមកសัตว์ហ្នឹងអញ្ចឹងធ្វើឲ្យមន់របស់យើងហ្នឹងកើតមានជំងឺហ្នឹងបាទទី3តកតងទៅនឹងការបំលាស់ប្ដូរអាកាសធាតុទី4មន់របស់ពុកម៉ែបងប្អូនអត់ដែលស្គាល់ទម្លាក់ព្រូនទេទម្លាក់សត្វល្អិតទេបាទកាលណាអត់ទម្លាក់សត្វល្អិតគឺមន់ហ្នឹងវាខ្សោយកាលណាវាខ្សោយគឺងាយនឹងទទួលរងផលប៉ះពាល់តាមរយៈការផ្លាស់ប្ដូរអាកាសធាតុហ្នឹងឯងហើយមួយចំណុចទៀតនោះគឺតកតងនឹងគុណភាពចំណីបងប្អូនគុណភាពចំណីសំខាន់ណាស់កាលណាគុណភាពចំណីធ្លាក់ចុះមន់ឧស្សាហ៍ឈឺដោយសារមន់ឧស្សាហ៍ឈឺផ្ដាសាយឬក៏ចាញ់អាកាសធាតុផ្លាស់ប្ដូរហ្នឹងគឺដោយសារមន់ខ្សោយហ្នឹងឯងបាទខ្សោយទៅតាមរយៈទ្រុងក្លិនខ្សោយទៅតាមរយៈក្លិនគ្នាវាហ្នឹងនៅពេលដែលយើងដាក់ច្រើនពេកវាមានក្លិនគ្នាវាហ្នឹងមួយទៀតតកតងទៅនឹងចំណីដែលគ្មានគុណភាពទៀតតកតងទៅនឹងសត្វល្អិតនៅក្នុងខ្លួនរបស់វាហ្នឹងចំណុចទាំងអស់ហ្នឹងវាធ្វើឲ្យប៉ះពាល់ទៅដល់សរីរាង្គរបស់សត្វគឺសត្វហ្នឹងវាមានលក្ខណៈខ្សោយកាលណាខ្សោយវារងផលប៉ះពាល់នឹងជំងឺដែលបងប្អូនបានសួរហ្នឹងថាវាដាស់សាយហៀសម្បោឬក៏អាសាក្អកហើមភ្នែកហើមអីហ្នឹងបងប្អូនបាទអញ្ចឹងបងប្អូនធ្វើយ៉ាងណាដើម្បីជៀសផុតពីបញ្ហាហ្នឹងបងប្អូនតាមដានវីដេអូរបស់ខ្ញុំហ្នឹងពីខាងដើមបាទយើងគួរធ្វើម៉េចចឹងបងប្អូនបាទមួយទៀតតកតងទៅនឹងសំណួររបស់បងប្អូនដែរតកតងនឹងទ្រុងគាត់ចង់ឲ្យខ្ញុំរៀបរាប់ពាក់ព័ន្ធជាមួយនឹងទ្រុងហើយខ្ញុំមានវីដេអូច្រើនណានិយាយអំពីទ្រុងបងប្អូនបាទប៉ុន្តែក្នុងវីដេអូនេះខ្ញុំសូមសង្ខេបជូនតកតងនឹងទ្រុងបន្តិចដោយសារវីដេអូនេះវាពាក់ព័ន្ធនឹងជាមួយការចិញ្ចឹមមន់នៅលើរៀនអញ្ចឹងខ្ញុំនិយាយអំពីទ្រុងហើយបន្តមកខ្ញុំបង្ហាញតកតងរៀនបាទសម្រាប់ដាក់មន់ហ្នឹងបាទទ្រុងយើងគួរតែសង់ឲ្យខ្ពស់បន្តិចបងប្អូនដោយសារបងប្អូនឥឡូវភាគច្រើនប្រក់សង្កសីកាលណាធ្វើទាបពេកវាក្តៅខ្លាំងពេកបាទមួយកម្ដៅបងប្អូនមួយចំណាំងពលឺព្រះអាទិត្យវាខុសគ្នាដែរកាលណាក្តៅខ្លាំងហើយហប់គឺវាមានបញ្ហាតែបើសិនជាខ្ពស់ស្រឡះដែលធ្វើឲ្យចំណាំងព្រះអាទិត្យចូលហ្នឹងអាហ្នឹងវាអត់អីទេដោយសារវាមានខ្យល់លេឡំចូលអញ្ចឹងធ្វើឲ្យតកតងទៅនឹងអុកស៊ីសែននៅក្នុងទ្រុងហ្នឹងបានល្អប្រសើរអញ្ចឹងធ្វើឲ្យមន់ហ្នឹងវាសុខភាពវាល្អមួយទៀតតកតងទៅនឹងការធ្វើរៀនណាបងប្អូនធ្វើជាពីឫស្សីទៅបាទយើងជ្រៀកយើងពុះឫស្សីទៅហើយយើងវាយវាល្មមបន្ទាប់មកយើងក្រាលកម្រាលមួយជាន់ទៀតក៏បានដែរកាលណាយើងដាក់ឫស្សីញឹកពេកដកលាមកវានៅជាប់លាមកវានៅលើរៀនហ្នឹងណាអញ្ចឹងក៏វាធ្វើឲ្យឆ្លងជំងឺផ្សេងដែរតែបើសិនជាយើងធ្វើរៀងល្វើលតិចទៅលាមកវាជុះមកវាគឺវាធ្លាក់មកក្រោមហើយបងប្អូនវាអត់សូវមានក្លិនជះទៅលើសត្វចិញ្ចឹមរបស់យើងទេអញ្ចឹងធ្វើឲ្យសត្វចិញ្ចឹមរបស់យើងសុខភាពល្អទៅតាមហ្នឹងដែរបាទអញ្ចឹងវីដេអូនេះខ្ញុំមានប៉ុណ្ណឹងត្រួសមុននឹងបញ្ចប់ក៏សូមជូនពរពុកម៉ែបងប្អូនជួបតែសំណាងល្អសុខភាពល្អបាទហើយទទួលបានជោគជ័យបាទសូមអរគុណ